សាក់សូមស្វាគមន៍ពេលនេះលោកអ្នកអាចគ្រប់គ្រងសាច់ប្រាក់បានតាមតម្រូវការដកប្រាក់ទេប្រាក់ពិនិត្យសមតុល្យសាច់ប្រាក់ទទួលបានការប្រាក់ខ្ពស់ប្រព័ន្ធបច្ចេកវិទ្យាដ៏ទំនើបដែលផ្ដល់នូវសុវត្ថិភាពនិងទំនុកចិត្តខ្ពស់ក្នុងការប្រើប្រាស់ឥឡូវនេះលោកអ្នកកាន់តែរីករាយជាមួយភាពងាយស្រួលរបស់សេវា ATM ប្រាក់សាក់ជាមួយគ្នា